យើងយើងចង់អត់ចង់ដាក់សំឡេងហើយរត់ថ្លង់នៅចិត្តខាងយើងដាក់តំពូលក៏បានដែរអញ្ចឹងណានឹងវាមានវិធីរបស់យើងអញ្ចឹងតែនេះគ្រូមានពីរផ្លូវឲ្យយើងមើល តែអ្នកគ្រូដាក់ដល់មួយខ្សែក៏ត្រូវដាក់ទាំងពីរ អឺមួយខ្សែអត់អត់នេះទេមួយខ្សែតែប៉ុន្តែសារនេះមានទឹកដែរអត់ទេណាមួយខ្សែអត់ទេក៏ប៉ុន្តែប៉ុន្តែវាត្រូវទាំងពីរពេលវាប៉ះជាមួយគ្នាទាំងពីរបានវាភ្លឺដល់ពេលយើងដកចេញវិញវានឹងឈប់ចាដូចថាយើងបហូរទឹកចោលអស់ទៅវាមិនបាត់សំឡេងបាត់អីអីអស់ហើយណាចាអពេលអ្នកគ្រូចង់បើចាប់ដើមបិទឬក៏បើកបហូរទឹកអ្នកគ្រូចុចអឺរូមីណេបើកបិទអីចឹងទៅណា នឹងរមែបាត់បាទ នេះរូបមន្តបើកបិទដែលយើងប្រើដោយ servo តោះនេះចាចង់បើកចង់បិទបើសិនជាឧទាហរណ៍ថានៅនេះនៅក្នុង pin ទី1 pin 0ណា pin 0នេះ pin 0ចា pin 0ពួកនេះគ្រូយក pin 0ហ្នឹងមកប៉ះគ្នានេះក្រោនរបស់វាតែនឹងដូចបោកដកអញ្ចឹងណាពេលវាប៉ះគ្នាមួយនឹងទឹកហ្នឹងទៅវាមិនវាអឺអត់លឺស្ដី ដេញ OK វានឹងលឺសំឡេងគេ melody វារត់ទៅណាលឺសំឡេងភ្លេងហ្នឹងណាភ្លេង melody ហ្នឹងយើងចង់ដាក់ភ្លេងអីក៏បានយើងចង់ដាក់ភ្លេងសុកពិសីក៏បានអញពូភ្លើងភ្លឺអត់ភ្លឺចឹងទៅដល់ពេលឧទាហរណ៍ថាអ្នកគ្រូចាប់ដើម press នៅប៊ូតុង A ណាប៊ូតុង A ប៊ូតុង A ប៊ូតុង B A វា0នៅ degree វា0អញ្ចឹងបើសិនអ្នកគ្រូ press នៅប៊ូតុង B វាវិល180 degree អញ្ចឹងទៅបើសិនយើងអត់ចង់បាន180 degree ទេយើងចង់បានអឺវិលប៉ុន្មានត្រឹម70ឬក៏90 degree ក៏បានដែរយើងចង់ឲ្យទ្វារនឹងបើកតិចបើកខ្លាំងអីអញ្ចឹងណាក៏បានដូចគ្នាស៊ីសងនៅយើងសិតនៅក្នុងនេះណាចាចឹងបងប្អូនគ្នានេះក៏មានបង្ហាញប៉ុណ្ណឹងគឺយើងអឺសំខាន់គឺយើងចេះប្រើនៅសម្ភារៈយើងចេះអឺទៅសេកូដទៅសេកូដដូចហើយដូចថាឥឡូវចឹងយើងចង់ឲ្យនៅ pin 0 pin 0អញយកអីគេយកអា touch water នេះអូនឯងត្រូវចាប់ចាប់គ្នាជាមួយនឹង pin 0ហ្នឹងហើយសេកូដឲ្យត្រូវបើណែសេកូដអត់សេកូដត្រូវទៅហើយអញទៅរៀបអាអាអឺវាយ៉ានេះអត់ត្រូវទេក៏អត់អាចអត់ដើរដែរអញ្ចឹងណាហើយដល់ពេលអានេះចឹងដូចអានេះចឹងវាមាន3នៅណានៅអីគេនៅនៅក្នុង pin ទីម៉ានខ្លះវាមានខ្សែ ground VCC ហើយនឹងដូចវាថាខ្សែម៉ាស់ខ្សែអីអញ្ចឹងណាដូចវាអញ្ចឹងអញ្ចឹងយើងយើងដាក់ទី1គឺដកដល់ពេលទី2នេះគឺចង់ឲ្យវារត់នៅក្នុងទីម៉ានអឺរត់នៅក្នុងអឺប្រើតង់ខ្ញុំនៅទីទី2និងទី3ចាមានប្រើវល់របស់វានៅទី2ទី3មានថាយើងអញ្ចឹងយើងទៅសេនៅក្នុងនេះប្រើទី2និងទី3នឹងដែរណាតែអ្នកគ្រូមិនសូវជំនាញទៅសេអាហ្នឹងហ្មងនេះណាសូវជំនាញគ្រូត្រង់ពីច្រើនជួនកាលទៅយើងអាចមើលតាម YouTube មើលអីខ្លះទៅណាគឺថាលើក្នុង YouTube គេទៅសេអំពីអីគេកូដពាក់ព័ន្ធនឹង servo ហ្នឹងឬក៏កូដពាក់ព័ន្ធជាមួយនឹង Dynamo អីផ្សេងៗហ្នឹងយើងអាចព្យាយាមមើលហើយយើងក៏ព្យាយាមទៅសេឲ្យតម្រូវវាត្រូវដែរមុនដំបូងអ្នកគ្រូជាក់ស្ដែងហ្នឹងអ្នកគ្រូនិយាយពីខ្លួនឯងតែម្ដងអ្នកគ្រូធ្វើឬក៏មើលគេមើលបាន servo មួយទេតែអ្នកគ្រូអាចឆ្នៃខ្លួនឯងពេលខ្លះអ្នកគ្រូដាក់ អានេះវត្តដៃកើតអត់កុំទៅនេះវត្តដៃកើត អានេះវត្តដាក់បានទេវត្តខូចឡើយយើងចុចអានេះព្រោះយើងទៅសេកូដក្នុងវិទ្យាថាបើសិនជាប៊ូតុង A ចុច press ឧទាហរណ៍ថាយើងចុចនៅប៊ូតុង A វាវា0នៅក្រេអញ្ចឹងណាដល់ពី B វាចង់ខូចនេះ B រត់ទៅបើក180អញ្ចឹងទៅយើងបិទមកវិញបើកមកវិញអញ្ចឹងទាំងអស់គ្នាយល់បានទេចឹងអ្នកគ្រូមានជាកំណត់កូនកំណត់ទូចប៉ុណ្្នឹងឯងឥឡូវគ្រូឲ្យយើងមើលវីដេអូបន្តិចណានេះយើងចាអញ្ចឹងយើងយើងទៅកន្លែងសិនណា